អឺអូននេះចាកូនញ៉ាំអត់អស់ម៉ាក់ម្លេចពាក់កណ្ដាលសិនព្រោះកូនម៉ាក់ដឹងថាញ៉ាំអត់អស់ ខ្ញុំអត់ចេះញ៉ាំណា កូនញ៉ាំអស់អត់ អឺហើយអើអូនក ូនញ៉ាំអស់អត់ ម៉ាក់អើយ ឲ្យវាលេងឲ្យវាលេងសិនទៅចា ខ្ញុំម្លេចសិនម៉ែ អូ ខ្ញុំ បាញ់ឆែវគេមានអត្តន័យណាស់ណា ម្លេចសិន ប្រហែលថ្ងៃដឹកចង់ទៅហូបបាញ់ឆែវដល់ហើយ ភាសាម៉ាក់មកភាសាម៉ាក់ខ្ញុំម្លេចសិន អើអែឥឡូវណាគេចេះអី អត់ទេកូនកូនខ្ញុំចេះតែម៉ែតែពួកវាញ៉ាំអត់សូវច្រើនអូននេះញ៉ាំអស់អត់បើញ៉ាំអត់អស់យកពាក់កណ្ដាលនេះសិន អឺមិញមិញមកយាយអូនយកសណ្ដែកដីនឹងម្ទេសមកអត់មាន នេះនេះម៉ែនេះស្ដាច់ដីម្ទេសនេះម៉ែស្ដាច់ដីខ្ញុំដាក់ឲ្យម៉ែហើយបន្តិចទេទៅ អូចង់បាត់អត់ទេស នេះម៉ែទូរស័ព្ទម៉ែ កូនស្បែកបាក់ចេញតិចតុកមួយដែរមើលក៏បើបានកាត់ពីកូនមកល្អអត់បានកាត់ពីកូន ចាំ មក កាត់អើចាំខ្ញុំតែ គេមាត់គេមិនមានលៀបចឹងហើយនឹកឃើញអីដល់ហ្នឹងប៉ុន្តែមិនមានលុយបោពោភីដូចគេមែនប៉ុន្តែទេវតានៅតែចិញ្ចឹមខ្ញុំអរគុណទេវតាគ្រប់ជ្រុងហើយលោកអើយ មកប៉ែប៉ែអង្គុយញ៉ាំ អឺអឺ ពូទូតពង ទូតពងម៉ែទូតពង ពូស្ទះអូមិនដឹងស្អីទេ ប៉ានេះផប ឡើងមុខពលាននេះស្ទះដូចថែ អូ កឋិន មុខពលានគេស្អីគេ ខ្ញុំចេញពីផ្ទះមក ឥឡូវឥឡូវពលានគេ